ហើយជាមានបងប្អូនមិនច្រើនទេដែលបានស្គាល់ឆ្នាំងមួយនេះបើយើងដោះបើយើងដោះមកទៅគឺវាមានពណ៌ក្រហមសត្វកំប្រុកហើយនឹងមានដើមដូចជាដើមចេកដីក៏ដើមអីទេមានច្រើនណាសម្រាប់មួយនេះវិញខ្ញុំគិតថាក៏មិនសូវសម្បូរដែរសម្រាប់ឥឡូវនេះហើយខ្ញុំគិតថាក្មេងៗជំនាន់ក្រោយអាចនឹងគាត់ភ្លេចហើយក៏អត់ស្គាល់ដែរសួស្តីបងប្អូនទាំងគ្នាដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំនៅលើ Facebook Page និង YouTube Post ថតជាទីគោរពនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់ជាមួយនឹងវត្ថុបុរាណបន្តិចហើយជាមានបងប្អូនមិនច្រើនទេដែលបានស្គាល់ឆ្នាំងមួយនេះសម្រាប់ខ្ញុំក៏ខ្ញុំមិនដែលស្គាល់ដែរតែខ្ញុំក៏ឃើញថាវាប្លែកដែរដោយសារខ្ញុំរើសគឺនៅគៀនគុំចេកហ្នឹងមកទេខ្ញុំមិនដឹងថាវាជាឆ្នាំងគេហៅថាឆ្នាំងប្រភេទអីទេតែខ្ញុំក៏ដឹងថាវាជារបស់បុរាណមួយដែលខ្ញុំឃើញតាំងខ្ញុំកើតមកអញ្ចឹងខ្ញុំឃើញឆ្នាំងនេះហើយរូបរាងវាគឺបែបនេះមិនដឹងថាបងប្អូនធ្លាប់ឃើញអត់ទេនេះខ្ញុំដាក់បង្ហាញឲ្យមើលបន្តិចឃើញទេជាឆ្នាំងចាស់ដែលអត់ដែលប្រើទេចោលទៅចោលអញ្ចឹងណាមើលសូម្បីតែមានអីគេមានអានេះខៅសបុកអឺស្អីភ្លេចបាត់ហើយកញ្ញាំងសបុកកញ្ញាំងអញ្ចឹងណាណានៅជាប់អញ្ចឹងណាអានេះបើខ្ញុំមើលទៅវាជាប្រភេទឆ្នាំងបែបស្ពាន់បើយើងដោះបើយើងដោះមើលទៅគឺវាមានពណ៌ក្រហមហើយទម្ងន់របស់វាក៏ធ្ងន់ដែរទម្ងន់មួយនេះគឺទងប្រហែលជាទង1គីឡូ1គីឡូជាង1គីឡូកន្លះហើយអីហើយឆ្នាំងមួយនេះណារូបរាងរបស់វាគឺអញ្ចឹងណាខ្ញុំមិនដែលឃើញទេអត់ដែលថាឃើញអត់ដែលឃើញគេប្រើអីទេសម្រាប់អីចឹងបច្ចុប្បន្នណាខ្ញុំក៏បានសួរមកខ្ញុំដែរគាត់ថាគាត់ក៏មិនដឹងថាឆ្នាំងមាននឹងពីជំនាន់ណាដែរតែដឹងថាគាត់យកមកពីឆ្ងាយតាំងពីជំនាន់ប៉ុលពតអញ្ចឹងណាបច្ចុប្បន្នមកខ្ញុំក៏គាត់មានបញ្ជនទងហើយជា60ហើយអញ្ចឹងអាចឆ្នាំងគឺលើសពី60ទៀតហើយដល់ពេលខ្ញុំទៅសួរយាយខ្ញុំទៀតដែលបច្ចុប្បន្នគាត់មានបញ្ជនជិត90ហើយក៏គាត់ថាអត់ដឹងថាឆ្នាំងនេះមានតាំងពីណាមកដែរដឹងគាត់ថាគាត់ឃើញផ្ទាល់នៅពេលដែលគាត់អឺនៅឯតំបន់ភូមិភាគសានជំនាន់ប៉ុលពតណាអញ្ចឹងគឺគាត់មានឆ្នាំងនេះមកហើយអញ្ចឹងគឺគាត់មកមកនេះគឺគាត់បានដោយជាប់ឆ្នាំងនេះមកដល់នេះសប្តាហ៍ថ្ងៃអញ្ចឹងបើសិនជាបងប្អូនស្គាល់ឆ្នាំងមួយនេះបងប្អូនអាចធ្វើការ comment ប្រាប់ផងថាជាឆ្នាំងប្រភេទអីហើយនៅតំបន់មកពីណាប្រភពដើមមកពីណាបងប្អូនអាចធ្វើការ comment ប្រាប់ខ្ញុំផងដោយសារខ្ញុំជាម្ចាស់ជាអ្នកដែលកាន់ផ្ទាល់ក៏ខ្ញុំមិនដឹងថាវាជាគេហៅឆ្នាំងប្រភេទអីដែរតែខ្ញុំគ្រាន់តែខ្ញុំដឹងថាវាមានទម្ងន់វាធ្ងន់ហើយវាបែបអាចថាដូចស្ពាន់អញ្ចឹងណាវាខ្មៅវាខ្មៅខាងក្រៅប៉ុន្តែបើយើងដោះទៅគឺឃើញក្រហមនេះឃើញទេនៅខាងក្នុងគឺមើលទៅគឺឃើញក្រហមតែខ្ញុំអត់ដឹងថាវាមានអាយុកាលប្រហែលឆ្នាំមកហើយទេអញ្ចឹងខ្ញុំមានរបស់មួយទៀតបង្ហាញបងប្អូនទាំងគ្នាបាទសម្រាប់របស់បុរាណទី2នេះគឺមួយនេះមួយនេះខ្ញុំគិតថាបងប្អូនភាគច្រើនគឺឃើញអាចថាឃើញវាដូចជាផ្តិលមលូពន់ស្លាពន់ដែលនៅក្នុងពិធីមង្គលការគេមានដាក់ទឹកដាក់ឲ្យកាន់សក់ណាប៉ុន្តែនេះខ្ញុំឃើញតាំងពីខ្ញុំនៅក្មេងខ្ញុំឃើញវារូបរាងរបស់វាគឺអញ្ចឹងហើយវាពណ៌វាអញ្ចឹងនេះប្រហោងខូចបាត់ហើយដោយសារតែបាត់មិនដឹងធ្វើគូតាណាទេតែខ្ញុំក៏មកប្រទះឃើញខ្ញុំក៏មកបង្ហាញបងប្អូនទាំងអស់គ្នាមកហើយវាមានរូបសត្វកំប្រុកហើយនឹងមានដើមដូចជាដើមចេកដីក៏ដើមអីទេមានច្រើនណាមានអំពៅទៀតឃើញមានរូបអំពៅទៀតមានរូបដំរីមានអីទៀតអញ្ចឹងអានេះវាជារបស់បុរាណមួយដែលខ្ញុំគិតថាមិនងាយនឹងមានបន្សល់ទុកអញ្ចឹងខ្ញុំក៏ចង់មកបង្ហាញបងប្អូនទាំងគ្នាវាជាស្ពាន់ទេស្រាលមែនតើមិនដឹងថាសុកបងប្អូនទាំងអស់គ្នាហៅអីទេបើខ្ញុំហៅថាផ្តិលសម្រាប់មួយនេះវិញខ្ញុំគិតថាក៏មិនសូវសម្បូរដែរសម្រាប់ឥឡូវនេះហើយខ្ញុំគិតថាក្មេងៗជំនាន់ក្រោយអាចនឹងគាត់ភ្លេចហើយក៏អត់ស្គាល់ដែរមួយនេះទម្ងន់របស់វាធ្ងន់ធ្ងន់គួរសមប៉ុណ្ណឹងទូចមិនតែធ្ងន់វាអត់ខុសពីឆ្នាំងមួយមុនខ្ញុំបានបង្ហាញបងប្អូនមិញទេមើលទៅក៏មានដោះទៅក៏មានក្រហមដែរអានេះអឺយើងប្រើសម្រាប់បុកស្លាម្លូចាស់ចាស់គាត់ហូបម្លូណាគាត់មានសម្រាប់គាត់បុកមួយគាត់មានស្លាមានម្លូមានអឺសបកសៀតអីចឹងគាត់បុកចូលគ្នាគាត់យកមកពិសាអញ្ចឹងណាអញ្ចឹងចាស់ចាស់ជំនាន់នោះគាត់ប្រើអញ្ចឹងនេះក៏ជាវត្ថុបុរាណមួយដែលបន្សល់ទុករាប់ឆ្នាំមកហើយដែរខ្ញុំក៏ដឹងថាវាមានអាយុកាលប្រហែលឆ្នាំទេតែក៏ដឹងថាវាជារបស់កម្រនឹងបានឃើញហើយក៏ចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យចងចាំនៅរបស់មួយនេះធ្ងន់ធ្ងន់មែនតើខ្ញុំមានរបស់ពីរទៀតដែលជារបស់បុរាណដែរមិនបុរាណប៉ុន្មានទេគឺក្មេងៗស្គាល់ខ្ញុំគឺអាចនឹងស្គាល់ហើយខ្ញុំជឿជាក់ថានៅពេលខ្ញុំបង្ហាញឲ្យបងប្អូនទាំងអស់គ្នាប្រកាសជាចងចាំនៅទស្សនវិជ្ជានៅវ័យកុមារដែលឆ្លងកាត់នៅជំនាន់នោះដូចគ្នារបស់ចុងក្រោយគឺទូរទស្សន៍សខ្មៅហើយនិងអាគុយខ្ញុំជឿជាក់ថារបស់ទាំងពីរនេះវាមិនមែនជារបស់បុរាណដែលមានអាយុកាលរាប់ឆ្នាំណាស់ហើយទេដោយសារខ្ញុំចាំបានថាទូរទស្សន៍សខ្មៅនេះកំឡុងពេលឆ្នាំ9ជាងគឺជាទូរទស្សន៍មួយដែលមិនសូវសម្បូរអ្នកប្រើទេលុះតាតែគាត់មានជីវភាពសង្គមសំតិចទើបគាត់មានលទ្ធភាពក្នុងការទិញប្រើហើយជំនាន់ដែលបាត់បង់ទូរទស្សន៍សខ្មៅនេះទៅក៏មិនមែនជាជំនាន់មួយដែលយូរឆ្នាំណាស់ហើយដែរតាមខ្ញុំប៉ាន់ស្មានអាចทั้ងជាង10ឆ្នាំក្រាស់10 10ឆ្នាំក្រាស់ទៅ20ឆ្នាំទើបបាត់បង់ទូរទស្សន៍សខ្មៅនេះដោយផ្លាស់ប្ដូរមកទូរទស្សន៍ color ក្រោយៗទៀតប្រហែលឆ្នាំក្រោយនេះក៏យើងបានវិវត្តទៅការប្រើប្រាស់ smartphone ច្រើនអញ្ចឹងវាក៏ជារបស់អនុស្សាវរីយ៍ដ៏ ជូរចត់ជាការចងចាំមួយដ៏ល្អសម្រាប់ក្មេងៗជំនាន់ក្រោយជាងដែរហើយនឹងចាស់ចាស់8ជាងគឺគាត់កាន់តែចងចាំជាមួយនឹងទូរទស្សន៍សខ្មៅនេះអញ្ចឹងនេះគឺខ្ញុំរើសមកពីក្រោយទេហើយក៏នឹកឃើញចង់យកមកចែករំលែកដូចជារំលឹកទៅកាន់បងប្អូនទាំងអស់គ្នាផងដែរហើយសម្រាប់អាគុយនេះវិញអាគុយក៏យកអត់បាត់បង់ទេអាគុយយើងនឹងប្រើរាល់ថ្ងៃសម្រាប់អឺបច្ចុប្បន្នគឺយើងប្រើទៅលើការប្រើប្រាស់អឺគ្រឿងម៉ាស៊ីនវិញឧទាហរណ៍ដូចជាឡានដូចអីហ្នឹងត្រូវការអាគុយដេអញ្ចឹងណាប៉ុន្តែជំនាន់មុនគឺដាច់ខាតត្រូវតែមានអាគុយនៅពេលដែលយើងមានទូរទស្សន៍មានទូរទស្សន៍គឺមានអាគុយបញ្ចូលហើយធម្មតាទេអាគុយអាគុយនេះអាគុយខ្សែទេហើយទូរទស្សន៍ក៏មុនគឺយើងប្រើពីច្រើនអាគុយ50អាគុយ70អញ្ចឹងណាអាខ្សែវាវាមើលបានយូរគ្រាន់តែវាងាយស្រួលក្នុងការយកទៅបញ្ចូលដោយសារវាស្រាលវាទូចអញ្ចឹងទៅប៉ុន្តែមើលបានតិចពេកអញ្ចឹងគឺនេះគឺជារបស់ពីរចុងក្រោយខ្ញុំគិតខ្ញុំជឿថាបងប្អូនប្រកាសជាមានការចងចាំទៅលើរបស់របរដែលខ្ញុំបានបង្ហាញទាំងប្រមាណខាងលើនេះហើយខ្ញុំក៏ស្ដាយដែរនៅពេលដែលខ្ញុំបាននឹកឃើញដែររបស់របរមួយចំនួនខ្ញុំបានបាត់បង់អញ្ចឹងណាខ្ញុំអត់បានរក្សាទុកគ្រាន់តែមកគិតមកដល់ពេលនេះគឺខ្ញុំខ្ញុំចង់រំលឹកពីអតីតកាលខ្លះចង់យករបស់ពីដើមពីដើមយកមកបង្ហាញនិងធ្វើជាវីដេអូដើម្បីរំលឹកនិងចែកជូនទៅកាន់បងប្អូនទាំងគ្នាបានទស្សនាពិសេសនោះគឺក្មេងៗជំនាន់ក្រោយគាត់ប្រកាសជាអត់បានស្គាល់បើសិនជាបងប្អូនទាំងគ្នាបានមើលវីដេអូនេះហើយនឹកឃើញពីរបស់របរដូចជាមានរូបភាពអីមួយចំនួនរំលឹកទៅកាន់អតីតកាលបងប្អូនអាចធ្វើការ comment ខាងក្រោមវីដេអូរបស់ខ្ញុំបានហើយខ្ញុំក៏អរគុណផងដែរសម្រាប់បងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់កុំភ្លេចជួយខ្ញុំពើធីរ៉នវីដេអូក្រោយៗទៀត bye bye.